ដោយប្រព័ន្ធដែលកំពុងតែដេកលក់សូមណែនាំផលិតផលសន្សំផលច្រើនពីហត្ថាកសិករដែលប្រអត្រាការប្រាក់ខ្ពស់រហូតដល់ 5.5% និងលក្ខខណ្ឌដកប្រាក់ងាយស្រួលហើយកដាជនសង្ស័យម្នាក់មានតំណែងជាមួយប្រពន្ធមនយាស្ដីរកគ្នាជាមួយខែមកហើយលោកក្រោយមកក៏សុំប្រពន្ធជានាគ្នាវិញតែប្រពន្ធមិនព្រមក៏បានយកសាងដោយប្រពន្ធករណីខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង1រំលងអាធ្រាត្រថ្ងៃទី6ខែមិថុនាឆ្នាំ2020ស្ថិតក្នុងភូមិព្រៃផ្ចឹកឃុំឈ្មាំងស្រុកបញ្ញាលឺខេត្តកណ្ដាលមន្ត្រីនគរបាលស្រុកបញ្ញាលឺបានដឹងថាជនសង្ស័យជាប្តីឈ្មោះងួនហៅទឿភេប្រុសអាយុ51ឆ្នាំមករបស់កម្មកតសំណង់មានទីដំណើរនៅស្រុកអរ៉ាលខេត្តកំពង់ស្ពឺចំណែកជនគ្រោះជាប្រពន្ធឈ្មោះសចាន់អាយុ47ឆ្នាំមករបស់កម្មការិនីរងចាក់មានទីដំណើរក្នុងភូមិឃុំកាត់ហេតខាងលើតាមប្រភពបណ្ដាញបានបន្តទៅថាជនសង្ស័យបានសុំជនគ្រោះត្រូវរើគ្នាវិញប៉ុន្តែជនគ្រោះមិនព្រមនោះទេរហូតដល់ម៉ោង1រំលងអាធ្រាត្រឈានចូលថ្ងៃទី6ខែមិថុនាឆ្នាំ2020ជនសង្ស័យបានយកសាំងចំនួន2លីត្រដុតជនគ្រោះខណៈកំពុងតែដេកលក់បណ្ដាលរងរបួសធ្ងន់ភ្លាមៗនោះជនគ្រោះត្រូវបានក្រុមគ្រួសារតាញាតបញ្ជូនយកទៅសង្គ្រោះនៅមន្ទីរពេទ្យកាឡាម៉ែតតែជាអកុសលជនគ្រោះបានបាត់បង់ជីវិតនៅពេលទៅដល់មន្ទីរពេទ្យពីព័ន្ធនឹងករណីខាងលើនេះកម្លាំងជំនាញបានសហការជាមួយនឹងកម្លាំងនគរបាលប៉ោះឈ្មាំងកំពុងកសាងសំណុំរឿងនិងស្រាវជ្រាវរកជនសង្ស័យដើម្បីចាប់ខ្លួនយកមកចាត់ការតាមច្បាប់ព័ត៌មានថ្មីៗពីប៉ោះប្រជាប្រិយ